ជាក្តីរំភើបនឹងត្រេកអរជំនួសសម្រាប់អតីតម្ចាស់ជ័យលាភីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020កញ្ញារ៉េតសារីតាបានក្លាយជាទូតសុឆន្ទៈនៃក្រសួងកិច្ចការនារីបន្ទាប់ពីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងទូតសុឆន្ទៈតាមរយៈ Zoom នារុស្ស៊ីថ្ងៃទី19ខែសីហាឆ្នាំ2021នេះបើតាមការឲ្យដឹងតាមរយៈ Facebook Page របស់ Ministry of Women Affairs of Cambodia ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងលើកនេះស្ដីអំពីការលើកកម្ពស់សមភាព Gender នឹងបង្កើនភាពអង្អាចដល់ស្ត្រីនិងក្មេងស្រីប្រកបដោយបរិយាប័ន្នក្នុងព្រះរាជាណាចក្រកម្ពុជាក្រោមអធិបតីរបស់លោកជំទាវហូនីមីតាអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីជាតំណាងដ៏ខ្ពង់ខ្ពស់របស់លោកជំទាវគតិបណ្ឌិតរដ្ឋមន្ត្រីអង្គុនថាផាវីក៏បំណងនៃកិច្ចព្រមព្រៀងក្នុងនាមកញ្ញាសារីតាជាទូតសុឆន្ទៈនេះគឺផ្ដល់កិច្ចសហការក្នុងការរួមគ្នាលើកកម្ពស់សមភាព Gender និងបង្កើនភាពអង្អាចដល់ស្ត្រីនិងក្មេងស្រីប្រកបដោយបរិយាប័ន្នរួមទាំងក្រុមជនងាយរងគ្រោះនិងក្រុមបាត់បង់ឱកាសក្នុងព្រះរាជាណាចក្រកម្ពុជាតាមរយៈការបង្កើននូវការយល់ដឹងជាសាធារណៈដើម្បីឲ្យមានការផ្លាស់ប្តូរអេរិយាបទនិងផ្នែកកំណត់អវិជ្ជមានរបស់សង្គមលើស្ត្រីនិងក្មេងស្រីក្រុមជនងាយរងគ្រោះនិងក្រុមបាត់បង់ឱកាសសម្ដៅរួមចំណែកកាត់បន្ថយរាល់ទម្រង់នៃការរើសអើងនិងអំពើហិង្សាគ្រប់រូបភាពនិងឈានឆ្ពោះទៅសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាដោយមិនទុកនៅនរណាម្នាក់ឲ្យនៅឯកានេះជាភាពអស្ចារ្យមួយសម្រាប់បវរកញ្ញាកម្ពុជាដើម្បីដើរតួយ៉ាងសំខាន់ក្នុងការចូលរួមលើកកម្ពស់ស្ត្រីតាមរយៈសម្លេងគាំទ្រពីមហាជនទៅលើកញ្ញារ៉េតសារីតាជាមួយគ្នានេះមហាជនក៏សម្ដែងក្តីរំភើបចំនួនដល់រូបនាងដែលទទួលបានកិត្តិយសធំមួយពីក្រសួងកិច្ចការនារីខ្លះជាទូតសុឆន្ទៈប្រចាំប្រទេស